អ្នកដឹងទេថារថយន្ត Mazda 3 បំពាក់ដោយប្រព័ន្ធបច្ចេកវិទ្យាទំនើប SKYACTIV-G ដើម្បីសន្សំសំចៃសាំងធ្វើឲ្យម៉ាស៊ីនខ្លាំងជាងរថយន្តធម្មតាហើយថែមទាំងកាត់បន្ថយជាតិពុលក្នុងបរិស្ថានថែមទៀតផង HGB Auto Enriching Experience